วิสัวปปุตออกนี้เอาปกุลแปรสำหรับไปเวลาไงนี้ได้ตรงมาปฏิมปอเอาลูกครูมาเรียนปปุลสายจิตไม่ดองตีดบ้านเช่นในไงนี้คือลูกครูบ้านเลือกยกในเมเรียนตีดับมวยแต่ตอนชิมวยหนึ่ง I like monkey บ้านเช่นปปุลออกนี้พายจะโชว์จะสัตว์สวายแต่เช่นในขนมเมเรียนนี้ได้ก่อนลูกครูบ้านเลือกยกในเปียในขนม lesson 1นั่นคือ words เอาปีเปียจำนวนเอาประมวยไงนี้เห็นชาวเชียงซับมวยดองเนาะต่อเช่นเปียบ่อยยืงได้ลูกครูหนึ่งเอาปปุลออกนี้ศึกษาในไงนี้มีโดยเชียปีไอคล้ายยังมือพิษาไม้สันนะบาโดยเชียสัตว์ดำไรสัตว์กอเว้นแต่ยังสลับสกอนะสัตว์กอเว้นสัตว์นั้นยังอาจมือจิรุพิบาลไอสัตว์สวานี่สัตว์สวาไอหนึ่งถมยังคืองานนี้มีสเปียวิคือถมรูปเรียงวิถมไอมวยเตี้ยคือปูบายังเคยมีดำđấuนะปูบาhay mùi tiết cứ tâu nhưng khơi mưa miền ảo tàu thằng thì đáy nè bàn chấn trong đơn thật táo trên chia phía sau lề dương an bạch na trên chia phía sau lề bịa nắng nè bà tỏ ở lấy của một học đi từ đạp sân nằm bây giờ đang ngầm pi cam trên sườn lấy bỏ kế trên chiếc đam bỏ kế nó bà tỏ ở lấy chập đạp đạp cho một của ngọc nè Listening 116. chập đám Listen and point. tỏ Elephant. Giraffe. Monkey. Big. Tall. Little. Monkey. Tall. Giraffe. Big. Elephant. Little. Listen and tỏ repeat. thả ta ngọc nè Elephant. elephant Giraffe. giraffe Monkey. monkey Big. big Tall. tall Little. little បាទអរគុណអញ្ចឹងក្រោយពីបងប្អូនទាំងអស់គ្នាបានស្ដាប់អំពីការបញ្ចេញសម្លេងរួចរាល់ហើយលោកគ្រូឲ្យបងប្អូនទាំងអស់គ្នាអានតាមលោកគ្រូទាំងអស់គ្នាណាតោះ elephant ទាំងអស់គ្នាម្ដងទៀត elephant ល្អណាស់ giraffe monkey big tall little តោះម្ដងទៀត elephant giraffe monkey big tall little បាទអញ្ចឹងនៅពាក្យទាំងអស់នេះបងប្អូនទាំងអស់គ្នាអាចនឹងអានជាមួយនឹងបងប្អូនទាំងអស់បងប្អូនទាំងអស់គ្នាហើយចេះបង្កើតនៅប្រយោគផ្សេងៗក៏បានដែរដោយប្រើពាក្យហ្នឹងហើយយើងបានរៀនវេយ្យាករណ៍ជាច្រើនមកហើយណាបាទអញ្ចឹងលោកគ្រូថ្ងៃនេះមានពាក្យតែប៉ុណ្ណឹងឲ្យបងប្អូនទាំងអស់គ្នាដើម្បីសិក្សាអញ្ចឹងជួបគ្នានៅវីដេអូក្រោយសូមព្រះអង្គប្រទានពរ